account តូចមិនគួរឲ្យខ្លាចទេអ្វីដែលខ្លាចនោះគឺចូលឡតសាយធំដូចគេតែនិយាយថាខ្លួនតូចតែចិត្តធំបាទសួស្តីអ្នកគ្នាស្វាគមន៍មកកាន់ community Panda ក៏ដូចជា Forex មិនតាហាប់ចឹងហើយនេះគឺខ្ញុំនិយាយអំពីអ្នកដែលចូលចិត្តដាក់ឡតសាយធំលើសពីការ smart ឧទាហរណ៍អ្នកដែលចូលចិត្ត trade account ត្រឹម20-30 រៀលតែឡតសាយចូលទៅដល់ 0.1 អញ្ចឹងវាស្មើនឹងយើងចូល$10អញ្ចឹង account 30 រៀល3លេខគឺដាច់ហើយអញ្ចឹងហ្នឹងហើយជាបញ្ហាដែលធ្វើឲ្យអ្នកគ្នាដាច់ account ញឹកញាប់ក្នុងមួយថ្ងៃអ្នកខ្លះដាច់រហូតដល់3ទៅ4 account ក្នុងមួយថ្ងៃអញ្ចឹងឡតសាយ$30 បើសិនជាអ្នកគ្នាbalance $30 បើសិនអ្នកគ្នាចូលឡតសាយខ្ញុំ recommend 0.01 ហើយ SL ត្រឹម$5បានហើយយើង TP យើងអាចមួយយក2មក SL 5រៀលយក TP $10 ឬក៏5-10រៀលមកអញ្ចឹងវាធ្វើឲ្យយើងហ្នឹងខាតតិចប៉ុន្តែនៅពេលដែលចំណេញគឺគុណនឹង2ឬគុណនឹង3ឡតសាយត្រូវគណនាឲ្យសមនឹង balance stop loss ហើយនឹង risk ដែលអាចទទួលយកបានសារលើកទឹកចិត្តដល់អ្នកគ្នាគឺកុំប្រញាប់ account ធំប៉ុន្តែត្រូវរៀនអភិវឌ្ឍខ្លួនឯងឲ្យធំជាមុនសិនទើបអាចយក profit បានអញ្ចឹងអត់មានអីច្រើនទេពីខ្ញុំបាទ Panda ជួបគ្នាវីដេអូក្រោយ